យើងអត់វាយខ្វល់ទេវាគិតតែពីសុខកាយសុបាយចិត្តពេលដែលណាពីបញ្ហាដែលកើតឡើងនៅថ្ងៃទី5ថ្ងៃទី6ឆ្នាំ97នឹងវាទៅដល់ស្រុកបរាំងឱកាណានិយាយកាកកាយសុខកាយសុបាយចិត្តហើយវីរភាពអ្នកដែលតស៊ូតាមជីដែលបលែងគ្នាចោលទាំងអស់ហើយយើងមើលឃើញសកម្មភាពនៃចលនាតស៊ូនេះតស៊ូជាមួយនឹងពួកក្រុមអាគណៈបកហ៊ុនសំពេចណាតស៊ូតាមយុទ្ធមិត្តការពៀជាតិដែលតស៊ូការពៀអាគណៈបកហ៊ុនសំពេចហ្នឹងចង់បញ្ចប់អានេះមិនតែលើកឲ្យតម្លៃអ្នកដែលវីរភាពតស៊ូទេ វាបាយទៀតទៅលើកិតថាក្រមបាក់ពួកយូនគ្នាវាដើម្បីតំកើងពួកយូនគ្នាវាប្រលែងចោលអាអ្នកតស៊ូអាគ្នាបាក់ដៃគ្នាបាក់ជើងគ្នាពីការក្រុមគ្រូសាឬក្នុងស្ថានភាពវេទនាក្រុមប្រល័យទាំងអស់វាមិនដាច់ខ្វាយខ្វាយវាមិនវាមិនគូអីទាំងអស់វាប្រលែងចោលអ្នកថាតាចលនាតស៊ូមីនភៀបអស្ចារ្យលះបងជីវិតនៅក្នុងសមរភូមិវាអត់ខ្វាយខ្វល់ទេអានឹងហើយដែលថារដ្ឋមន្ត្រីដែលនៅក្នុងពិភពលោកមានតែអារានរដ្ឋមួយទេដែលយុឈ្មោះរដ្ឋមន្ត្រីដែលមកធ្វើជាភៀបថៅទៀតអាម៉ាស់អនជាងគេបំផុតនៅក្នុងលោកយើងនេះ មានតែអាព្រៃគណ្ឌលរានរិទ្ធនឹងអានេះអនជាងសត្វគណ្ឌលទៅទៀតសត្វគណ្ឌលគឺជាសត្វមួយដ៏គេហៅថាអាក្រក់ដែលគេមិនជួចចិត្តនៅក្នុងលោកអានឹងឲ្យដែលគេស្អប់បំផុតនឹងគឺអាសត្វគណ្ឌលនឹងដូចជាបញ្ហានឹងអាព្រៃគណ្ឌលនឹងក៏ដូចគ្នាបងជាបងប្អូនយើងមួយចំនួននៅតែភ្ញាក់ងុបងុលនឹងមិនទាំងបានអីទៅត្រូវស្វាយបង្គុំអាចុនក្បត់ឲ្យបើមិនជាបងប្អូនជន់មួយចំនួនដែលនៅតែព្រឺទៅស្វាយបង្គុំអារានរិទ្ធទៀតណាបើមានប្រពន្ធស្អាតស្អាតគួរតែលើកយក មិនដែលគេគូពីបញ្ហាវិបាកជាតិទេវាគឺតែពីផលប្រយោជន៍ខ្លួនវាអ្វីៗវាតន្ទានបានប៉ុណ្ណាវាសុខឯងសបាយចិត្តបានប៉ុណ្ណាវាធ្វើប៉ុណ្ណឹងជុកកលៃនឹងហើយតែសອບបញ្ជាវងហាញឲ្យឃើញច្បាស់ណាស់ណាក្រុមពួរអាក្រុមអាកម្ពុជារ ীতি នយោបាយជាពិសេសក្រុមអាកម្ពុជាបិសាចស៊ីអនុនេះគ្មានពូជវាមួយណាដែលហៅថាត្រឹមត្រូវតែសិតតែបោកប្រាស់សង្គមទាំងអស់ហើយកុំឲ្យយល់ទស្សនៈមួយទៅលើកតម្កើងពុះពីឋានៈនៅក្រុមហើយយើងមើលពីសកម្មភាពនយោបាយអាបិសាចស៊ីអនុអាហ៊ុនស គ្រប់គ្រងអំណាចផងនៅតែអបិសាចសិនុនៅតែលើកតម្កើងអាហ៊ុនសែនថាអាហ៊ុនសែនធ្វើត្រូវដឹកនាំដោយបានល្អត្រឹមត្រូវតើយើងយើងមើលឃើញសកម្មភាពនិងភាពចេះស្ដែងច្បាស់លាស់តើហើយទឹកដីកោះត្រល់តេងអាហ៊ុនសែនកាត់ដីឲ្យទៅយួនក៏អបិសាចសិនុសុកចិត្តស្ងំពួនធ្វើពងើយនៅតែមានពេលវេលាជ្រៀងលេងកម្សាន្តជាមួយនឹងក្រុមបាក់ពួកគ្នាវានេះយើងសໍបញ្ជាក់បង្ហាញឲ្យឃើញច្បាស់តើអ្វីដែលក្រុមពួកវានេះมันបានកឹកពីបញ្ហាវិបត្តិចិត្តតែងតែយួនយោទឹកដីទេតែវាបម្រើយួនសម្លាប់ចិត្តฝ่ายយើង ដែលយើងសອບបញ្ជាបង្ហាញឲ្យគ្រឿងច្បាស់ហើយតើហេតុអីបានបងប្អូននៅតែងងឹតងុលនៅតែណប់គ្នាគំត្រູ້អាក្រុមពូអាក្រុមពូចោតក្បត់ជាតិនឹងតាមទៀតអានឹងតើសូមសួរថាអ្វីក៏ដោយយើងរោស៊ីខាត់ឲ្យហេតុអីបានយើងនៅតែបន្តរោទៀតកន្លែងនេះដែលខ្ញុំចង់បញ្ជាបង្ហាញបងប្អូនយើងឲ្យបានច្បាស់លឺសកម្មភាពមកទល់នៅសបថ្ងៃវិនិច្ឆ័យសកម្មហ៊ុនត្រៃគឺដោយសារពូអារិទ្ធជានិយមបល័យពុះសាសនឹងហ្នឹងហើយជាពិសេសដែលជោទៅលើអាសំរាំងស៊ីនឹងក៏ជាមួយបំណែកវិជាសាបណ្ដាំរបស់អាបៃសាយ មិនមិនគោបំណងរបស់អាសសំរាំងស៊ីเนี่ยបង្កើតទេនេះជាបំណងរបស់អាបិសាយស៊ីនោះវាជាអ្នកបង្កើតគណៈបកសំរាំងស៊ីនឹងឡើងដើម្បីអីដើម្បីវាទប់ស្កាត់ជាមួយនឹងអរានរិទ្ធពុវិសុអាបិសាយស៊ីនោះវាមិនឃើញអរានរិទ្ធច្បាស់លាស់ណាពុវិសុអានេះមានគណនីមួយណាគឺជាគណនីស្នេហារាជជានិយមទេអានេះគឺតែគណនីស្រីស្រីងីអូនបងដើរស៊ីចាយសបាយវាអត់មានខ្វល់ខ្វាយពីបញ្ហាវិបត្តិជាតិទេវាយើងមិនឃើញតើសកម្មភាពនយោបាយជាមេដឹកនាំជានាយករដ្ឋមន្ត្រីនៅក្នុងប្រទេសខ្មែរឆ្នាំ នៅ95 96យើងមើលឃើញថាសកម្មភាពនយោបាយបង្កើតពកលួយពេញស្ថាប័នជាតិទាំងអស់ណាបង្កើតតាំងពីកាស៊ីណូឲ្យផ្លែយើងអាលីហើយយើងមើលឃើញលុយផ្លែយើងកំពុងតែខ្វះខាតចេញមកពីប្រៃចូលមកក្នុងស្រុកដូច្នេះត្រូវការបង្រួបបង្រួមកម្លាំងជាតិជួយកម្លាំងជាតិឲ្យមានការស្ថាបនាប្រទេសជាតិអានេះគៀបបំងទេបែរជាបានលុយមួយចំនួនយកលុយទៅទិញកប៉ាល់ហោះដើរលេងសុខកាយសុខចិត្តខ្លួនវាទៅដំណើរអាមួយនេះធ្វើអត់ខុសពីដំណើរជាមួយនឹងអាសំរងស៊ីទេពូទូន िती វិក្រុមព វានឹងគឺវាតាឥតតាពីសកកាយសុបាយចិត្តដល់លេងកំសានវាមិនណាច់ខ្វាយពីវិបាកបញ្ហាចិត្តហើយវាមិនគិតគូថាយូនយោដីគំតិចិត្តស្ះខ្មែរយើងវាអត់ណាច់ខ្វាយខខហើយយើងមើលឃើញសកម្មភាពនយោបាយនៅក្នុងរាជនយោបាយមកទល់សកថ្ងៃតើបងប្អូនគឺមើលឃើញថាតើក្នុងរាជនយោបាយមកទល់សកថ្ងៃហ្នឹងយើងនិយាយថា20ឆ្នាំហើយយើងដៃឃើញថារាជនយោបាយចេញមកធ្វើសកម្មភាពអីទេមានតែសម្របសម្រួលឲ្យហ៊ុនសែនធ្វើអ្វីធ្វើតាមចិត្តពីពោះនេះជាក្រុមបកពួក ជាបញ្ញាញឲ្យគ្រឿងច្បាស់ណាស់ក្រុមពួកអរិយជានិយមតែក្រុមពួកអរិយជានិយមបន្លាយពុះសះទៅចូលលើកតា4ឲ្យយួនហាយដីឲ្យជិនហាយរ៉ែឲ្យថ្មៃរោងគ្រោះដោយសារអបីសាច់ស៊ីនុតនឹងក្រុមពួកអរិយជានិយមអនឹងដូចជាយើងមិនមែនខ្ញុំចូលប្រកាន់ទេយើងក្រោយពីឆ្នាំ1993មកទុលមកទុលនឹងបច្ចុប្បន្នតែយើងឃើញតែតែឃើញអាពួកអរិយជានិយមដែលចេញមកជួយសកម្មភាពផ្នែកយើងឲ្យមួយទេអត់មានទេបែរជាចង់បញ្ចប់អនុញ្ញាតឲ្យយួនចូលមករស់នៅពេញស្រុកខ្មែរយើងត្រូវយល់ឲ្យដឹងឲ្យច្បាស់លាស់ថាបើមិនជាប្រជា ចិត្តជំនឿជាតិយុណអាចមកនៅស្រុកខ្មែរបានមិនមែនអាស្រ័យទៅលើតែហ៊ុនសែនមួយទេអាស្រ័យទៅលើរាជជំនយមពីពួកយើងមានច្បាប់នៅក្នុងច្បាប់រដ្ឋធម្មនុញ្ញឲ្យរលសញ្ជាតិណាក៏ដោយមករស់នៅលើទឹកដីខ្មែរដោយក្រោមការណៃប្រហោះរបស់ស្ដេចដូចនេះស្ដេចនឹងក៏ត្រូវតែទទួលខុសត្រូវអានឹងយើងនិយាយពីបញ្ហាទី1ពីរឿងជនអន្តោប្រវេសន៍មករស់នៅលើទឹកដីខ្មែរដែលខុសច្បាប់ហើយបញ្ហាទី2យើងនិយាយពីនៅក្នុងក្រសួងរដ្ឋបាលទាំងអស់ក្នុងក្នុងស្ថាប័នជាតិអ្នកដែលគ្រប់អំណាចឯទាំងអស់គឺត្រូវ បីសាច់ស៊ីអនុឬក៏ទទួលស្គាល់ពីស្ដាច់បានអ្នកហ្នឹងចេញជាផ្លូវការនៅការគ្រប់គ្រងទៅលើទឹកដីដូចចេះសរបញ្ជាបង្ហាញឲ្យឃើញច្បាស់ថាសម្បុយតាយើងមើលឃើញនៅក្នុងថ្ងៃថ្ងៃទី28កក្កដាឆ្នាំ2013យើងមើលឃើញអាកម្មភាពអាកម្ពុជារាជនិយមអាស្ដាច់សីហមនីហ្នឹងវាបានទៅទទួលស្គាល់ថាអាហ៊ុនសែនហ្នឹងយក60 68រួចទៅហើយហ្នឹងវាមិនបានគិតគូរថាអាក្រមក្រងពួរអាកម្ពុជាចောက်ក្បត់ជាតិបីសាច់បងក្ពើក្រុមអាហ៊ុនសែនមកប្លន់ពីជ័យជំនះ ទូឲ្យវិជ្ជាបុរិតទេបាយជីវីយល់ស្របទៅទទួលស្គាល់ថាចោលនឹងវាធ្វើបានទាំងត្រូវទៀតហើយវាចូលទៅក្នុងសភាហើយវាធ្វើការសញ្ញាឲ្យទទួលស្គាល់ទៅស្របទៅតាមច្បាប់រដ្ឋធម្មនុញ្ញនេះដែលសរបញ្ជាក់បង្ហាញឲ្យឃើញថាសកម្មភាពនយោបាយពួកអរិយជានិយមបល័យពុចសាស្នឹងគ្មានបំណងមួយណាមានគុណិតមួយណាដើម្បីមកជួយជាតិជួយវិជ្ជាវិជ្ជាជាតិយើងទេចង់បញ្ចប់គេយុខកោះត្រៅគេរំកិលព្រំដែនយើងមិនដែលឃើញស្ដាច់ចេញមកនិយាយអំពីវិបត្តិអ្វីដែលកើតឡើងយើងអត់ដែលឃើញទេតែស្របស្របតែមកវិញយើងទៅយល់ឲ្យច្បាស់លើ បាយជាបងប្អូនយើងនរគ្នាទៅវាយតហ៊ុនសែនបងប្អូននរគ្នាទៅជេរតហ៊ុនសែននរគ្នាទៅចង់កំទេចតហ៊ុនសែនតែអាមេធំបាននាំវិធានមហន្តរាយជាតិយើងគឺអាបីសាច់ឈីក្រមរាជនយមនឹងឯងតែវិញ្ញំមកនៅវិធានមហន្តរាយដោយកុំអោយខ្មែរយើងងើបរួយដោយសារក្រមរាជនយមបាយជាបងប្អូនម្នាក់ម្នាក់អត់ហ៊ានចេញមកនិយាយជេរស្ដីទៅលើពួកអស់នឹងទេបាយជាតែនិយាយជេរស្ដីតត្រុំអាហ៊ុនសែនតែបងប្អូនតោងទៅយល់អោយច្បាស់បន្តថែមទៀតបើ ហ៊ុនសែនឥឡូវមើលបងប្អូនអាចកំតតិចហ៊ុនសែនមួយចេញវិលលើកហ៊ុនសែនមួយទៀតឡើងមកដូច្នេះយើងលើកឧទាហរណ៍ជាក់ស្ដែងឥឡូវយើងដូចយើងមើលថាហុកឡងឌីងាប់តែមែនតំណាងថាក្រមគណវិមានធ្វើសកម្មភាពសម្រាប់បទជីវិតយើងបន្តទៀតណាវិលនៅតែបន្តសម្រាប់ទៀតយើងមើលទៅនៅពីបញ្ហាពួកអាខាងនគរបាលទាំងអស់ដែលវាធ្វើសកម្មភាពសម្រាប់ជាតិផ្លែយើងបន្តបន្តចាប់ផ្លែយើងទៅដាក់គុកមានច្បាប់មានទម្លាប់យើងសុំសួរថាកាលចំនួនដែលហុកឡងឌីនៅយើងចោតថាហុកឡងឌីនឹងវាខ្លាំងចុះបើហុកឡង វាអាចខុសគ្នាទេពីដូចហ៊ុនសែនដូចគ្នាអ៊ីចឹងបើហ៊ុនសែនងាប់ក៏ហ៊ុនសែនមួយទៀតឡើងមកដែរតែខ្ញុំចង់បញ្យល់ពជាពលរដ្ឋជាងឲ្យយល់ថាបើសិនជាយើងចង់រំដោះនៅទឹកដីយើងត្រូវតែកំតិចមេជីកលដូចពាកហៅថាពាកគេបោះគេមិនតែបោះពីក្រោមឡើងទៅលើទេគេបោះពីលើចុះមកក្រោមបែរជាយើងណាបោះត្រង់ពាកកដាផ្លូវអាហ៊ុនសែនវានៅក្រោមឫជានិយមដូចជាអ្វីក៏ដោយអ្នកណេអនុញ្ញាតឲ្យហ៊ុនសែនបន្តសកម្មភាពមិនតនយោបាយនៅក្នុងប្រទេសគឺក្រុមពួកអារជាបែរជាប តែកំតិចតែត្រុំតាហ៊ុនសែនយើងសូមសួរថាយើងអាចធ្វើទៅរួចបានទេពីបញ្ហាទាំងអស់នឹងហើយដែលខ្ញុំចង់បញ្ជាក់បង្ហាញឲ្យបានច្បាស់លាស់ពីអាកម្ពុជាពូអារិយជានិយមបល្ល័យចិត្តសាស្ត្រទៅចូលលើកតា4ឲ្យយួនហៃដីឲ្យចិនហៃរ៉ៃឲ្យថ្មៃរងគ្រូដោយសារអាបិសាចជីអនុក្នុងក្រុមពូអារិយជានិយមអស់នឹងជាពិសេសដែលកញ្ចាស់មេភឹសបិសាចសកសនៅក្នុងស្ថាប័នជាតិខ្ញុំប្រកាន់ឲ្យបញ្ជាក់ប្រាប់បងប្អូនឲ្យបានច្បាស់លាស់បងប្អូនត្រុំតែកំតិចហ៊ុនសែនមិនតំណាង គោបំណងរយៈជានិវងស្ដាច់ផ្កាយយើងដល់ពិតប្រកាសតែវាកំតិចចោលអស់លីងវាសម្លាប់មានស ਾਲ មួយទេមិនអាចនៅជាមួយវាបានទេនេះតែខ្ញុំមកជែកប្រាប់អស់បានច្បាស់លះរាជនយមផ្កាយយើងស្ដាច់ផ្កាយយើងដល់រោងនៅភៀបគ្រោះថ្នាក់រោងនៅភៀបអយុធធម៌ដែលគេមកបន្លំធ្វើជាស្ដាច់ផ្កាយសម្លាប់ជាតិផ្កាយយើងនេះឲ្យជាទំហំនឹងការជួចចាប់តែអ្វីដែលបងប្អូននឹងបើមិនជាបងប្អូនមិនយល់វិញនឹងឲ្យជាភៀបងាយស្រួលដែលបងប្អូនថាអាពួកអានេះវាជាស្ដាច់ផ្កាយពិត ដងទៀតសម្បីតែលោកប៉ាញ់សវណ្ណគាត់ជាផ្នែកតុលាការប្រកាសមានឆានត្យស្រឡាញ់ជាតិតុលាការប្រកាសវាសົບចិត្តចាត់ផ្នែកយើងចាប់លោកប៉ាញ់សវណ្ណយុទ្ធដាក់គុកនៅស្រុកយួនយើងក៏តែសុំសួរបងប្អូនមួយសំនួរដ៏ងាយស្រួលទេរឿងធានាធិបតីខ្មែរនៅស្រុកខ្មែរណាយើងនិយាយពីសម័យ79មកទល់នឹង82គេហៅថាប្រធានាធិបតីខ្មែររឿងអីដែលវាចាប់ប្រធានាធិបតីខ្មែរយុទ្ធដាក់គុកនៅស្រុកយួនរឿងនេះជារឿងប្រទេសខ្មែរបើមិនជាវាថាគោបំងវាមកជួយខ្ម មកយោទឹកដីខ្មែរដែលសរបញ្ជាបង្ហាញឲ្យឃើញច្បាស់ថាអាបិសាចស៊ីនុវាជាស្ដាយខ្លាំងខ្លាយមិនមែនជាស្ដាយប្រកាសឲ្យក្រុមពូអាយុនវាលើកដំកើងដើមបីសហការលើកទឹកដីខ្មែរយើងឲ្យទៅវាដែលខ្ញុំបានបញ្ជាបង្ហាញជាច្រើនដងជាច្រើនលើកជាច្រើនសារដោយសារពីបញ្ហាដែលយើងមើលឃើញថាវាក៏ឆ្លើយសារភាពខ្លួនវាដែរវាថាវាបានជួយយូនខាងជើងឲ្យមកវាយយកទឹកដីកម្ពុជាក្រមហើយឲ្យបងប្អូនទៅសួរយូនមើលទៅអ្នកណាមិនទទួលស្គាល់ថាអាបិសាចស៊ីនុវាជ មិនមែនខ្ញុំចេះតែមួយបង្កាច់ហើយដាក់កំហុសមកលើបិសាយស៊ីអនុទេតែអានេះវាជិះជន់ក្បត់ជាតិហើយក៏មិនមែនជាសាច់ខ្មែរដែរអានេះតែខ្ញុំចង់បញ្ជាក់មក